្ញុំព្រះករុណាសូមក្រាបដមាសិកាថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបដមាសិកាថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយអលើសូមគោរពបងប្អូនជនរំជិតខ្មែរទាំងអស់នៅលើពិភពលោកណាស់តែណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ14កើតខែកដិកឆ្នាំចសម្រតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃពុទ្ធទី21ខែវិច្ឆិកាគ្រិស្តសករាជ2018ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរមានវិន័យ3ដក21000ប្រធមខណ្ឌមានព្រះសតន3ដក21000ប្រធមខណ្ឌមានអភិធម្ម3ដក42,000 ប្រធមខណ្ឌសរុបទាំងអស់មាន 84,000 ប្រធមខណ្ឌហើយគម្ពីរអថកថាជាមួយនឹងគម្ពីរទស្សនវិទូទាំងនោះជាច្រើនមានថាឡេសសូក្រាតកុងជឺដែលយកមកធ្វើការពិចារណាក្នុងសង្គមខ្មែរគឺឃើញថាខ្មែរកំពុងតែធ្វើដំណើរចូលចំផ្លូវដែលលោកអ្នកប្រាជ្ញទាំងឡាយបានសម្ដែងដែលលោកអ្នកប្រាជ្ញទាំងឡាយបានពោលជាពិសេសគឺព្រះបណ្ឌិតប៉ាងខាត់ជាពិសេសចម្បងកំពូលក្នុងលោកគ្មានពីរគឺជាធម៌របស់ព្រះចិនស្រីដែលព្រះអង្គទ្រង់បានធ្វើការអនុញ្ញាតឲ្យសាវកមានព្រះសារីបុត្រមានមហាមោគលានមានព្រះអានន្ទនិងសាវកជាច្រើនដែលលោកបានត្រាស់សម្ដែងនៅក្នុងព្រះគម្ពីរទាំង 84,000 ប្រធមខណ្ឌរួមជាមួយនឹងអង្គព្រះចិនស្រីដូច្នេះដែលខ្ញុំសម្រេចនឹងដាច់ចិត្តថាយកព្រះធម៌នេះយកមកពោលយកបទថ្លែងមកសម្ដែងចែកជូនទៅដល់បងប្អូនអ្នកកាន់ព្រះពុទ្ធសាសនាក្តីអ្នកមិនកាន់ព្រះពុទ្ធសាសនាក្តីខ្ញុំបានឃើញវិបត្តិខ្មែរហើយខ្ញុំមានកំណត់គិតឆ្ងល់ថាចុះហេតុអ្វីបានតែខ្មែរហ្នឹងមានវិបត្តិហើយវិបត្តិដោះស្រាយមិនចេញតាមការសិក្សាហើយសិក្សាទៀតសុកចិត្តជាវព្រះគម្ពីរណាតែណាដឹកតាមកប៉ាល់យកមកធ្វើការសិក្សាឲ្យដឹងអំពីហេតុថាហេតុអ្វីបានតែខ្មែរមានវិបត្តិច្រើនរាប់មិនអស់យ៉ាងហ្នឹងណាហើយចុះកុំឲ្យលំបាកពេកខ្ញុំឃើញបងប្អូនមានអ្នកវិភាគនយោបាយណាស់តែណេះជាច្រើនទាំងបរោះទាំងស្ត្រីលោកសិតតអ្នកចេះដឹងប៉ុន្តែខ្ញុំគ្រាន់តែគិតថាប្រហែលចំណេះចេះដឹងនេះចំណេះចេះដឹងនេះប្រហែលជាមិនតន់ត្រូវត្រង់តាមអង្គព្រះចិនស្រីទ្រង់ត្រាស់សម្ដែងទេចុះហេតុអ្វីបានតែខ្ញុំហ៊ានពោលយ៉ាងហ្នឹងព្រោះយើងអត់តន់ឃើញដោះស្រាយបានឃើញមានតែវិបត្តិកពូនកានឡើងតាមលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃបើអញ្ចឹង
កុំអោយរាយរាប់យូរពេកខ្ញុំក៏នឹងត្រូវលើកយកអង្គព្រះគម្ពីរដែលបានសិក្សាតាមជើងបិដាសតនបិដាទីឃនិកាយបាដិកវៈព្រះសារីបុត្រលោកបានត្រាស់សម្ដែងទៅកាន់ភិក្ខុទាំងឡាយក្រោមអវាទតើយ៉ាងណាខ្ញុំចង់ឲ្យបងប្អូនទាំងបរោះទាំងស្ត្រីទាំងអ្នកនយោបាយហ៊ុនសែនស្ដេចសីហមុនីយើងទុកមកដប់និងបរិវារណាតែណាទុកមកដប់ព្រោះបកលនោះបើប្រៀបធៀបថាបកលបើនិយាយអំពីពុទ្ធភាសិតព្រះអង្គទ្រង់បានត្រាស់សម្ដែងថាមោឃៈបកលកាលបើមោឃៈបកលហើយបកលនោះគឺបើយើងកែក៏មិនកើតបើអញ្ចឹងស្ដេចសីហមុនីជាមួយនឹងហ៊ុនសែនព្រមទាំងបរិវារយើងទុកបដប់សិនទៅយើងនិយាយតែមនុស្សប្រហែលជានៅកែបានយើងសាកល្បងអញ្ចឹងព្រះសារីបុត្រកាលនោះតាមបាត់ព្រះគម្ពីរភ័ក19ហ្នឹងលោកពោលយ៉ាងណាលោកពោលថាម្នាក់អបសោទាំងឡាយភិក្ខុអ្នកចោតប្រាថ្នានឹងចោតភិក្ខុដតីត្រូវតម្កល់ធម៌5យ៉ាងទុកក្នុងខ្លួនឲ្យហើយសិនទើបចោតភិក្ខុដតីនេះគឺមិនមែនសម្ដីខ្ញុំដែលជាឧបាសកអ្នកត្រត្រង់ព្រះពុទ្ធសាសនាទេគឺជាសម្ដីអក្យសាវៈឯកពោលគឺព្រះសារីបុត្រទ្រង់បានត្រាស់សម្ដែងព្រះធម៌នេះនៅពេលដែលខ្ញុំលើកតាមបទព្រះគម្ពីរព្រះសារីបុត្រដែលលោកពោលមកហ្នឹងសួរថាតើយើងមានធម៌តម្កល់ទុកក្នុងសន្តានដែរឬបងប្អូនជនរំចិត្តខ្មែរទាំងឡាយតាមការពិតខ្ញុំមិនគួរនឹងលើកធម៌មកនេះមកពោលទៅកាន់បកលអ្នកមានវេទ្យៈឬទធិ62ប្រការបានទេព្រោះទធិ62ប្រការខ្ញុំនឹងសម្ដែងនឹងពោលនៅពីក្រោយឲ្យបងប្អូនលោកគិតនឹងពិចារណានៅពេលដែលតម្កល់ធម៌5យ៉ាងទុកក្នុងខ្លួនហើយសំចោតភិក្ខុដតីនោះសួរថាតើយើងមានធម៌នេះហើយឬនៅសូមឲ្យបងប្អូនកាន់បិចមួយដើមសៀវភៅមួយក្បាលហើយសរសេរខ្លួនឯងការពោលហ្នឹងវានៅត្រង់កន្លែងណាអញ្ចឹងអ្នកប្រាថ្នាសក្តីសុខអ្នកប្រាថ្នាចង់ឲ្យមានប្រយោជន៍សួរថាតើប្រយោជន៍បានមកពីណាសេចក្តីសុខនឹងបានមកពីណា5យ៉ាងលោកពោលថាអាត្មាអញចឹងណាតែណាអាត្មាអញនឹងនិយាយក្នុងការគូមិននិយាយក្នុងការមិនគូស្ដាប់ឲ្យតន់ណាតែណា5គឺក្នុងធម៌នឹងលោកចែកចេញជា2បទ1គឺនិយាយក្នុងការគូហើយនិយាយក្នុងការដែលមិនគូខ្ញុំមិនមានឱកាសនឹងអត្ថាធិប្បាយទេខ្ញុំចង់ឲ្យបងប្អូនលោកគិតទាំងលោកសំរងស៊ីទាំងអ្នកគ្រប់គ្រងសំរងស៊ីទាំងលោកទាំងអស់លោកណាក៏ដោយអ្នកណាក៏ដោយអ្នកណាក៏ដោយគ្រប់គ្រងលោកកឹមសខាក៏ដោយទាំងអ្នកណាក៏ដោយហ៊ុនសែនស្ដេចសីហមុនីនិងបរិវារទុកមកដប់ខ្ញុំបានពោលហើយពោលគឺក្នុងការគួរមិននិយាយក្នុងការដែលមិនគួរសុថាតាគួរដែលយើងពោលហ្នឹងមានហើយនៅណហើយចោះបញ្ចេញសក្តីនឹងបន្តិចចោះប្រសិនបើយើងពោលសិតតាអាហើយនឹងមឹងសិតតម្រាយកាយបោលនៅតែណាប្រតិចប្រដាសាសួរថាតើនេះគឺជាអាហារដាក់ជើងពៀនដាក់លើជើងពៀនលើកទៅឲ្យយួនចិនឬក៏យ៉ាងណាតាមការសិក្សាបើកាលណាយើងឆ្លោះកាលណាយើងជជែកកាលណាយើងជេរនេះគឺជាអាហារឆ្ងាញ់ដែលយើងដាក់លើជើងពៀនប្រគេនទៅដល់សម្ដេចយួនសម្ដេចចិនសម្ដេចសីហមុនីសម្ដេចហ៊ុនសែនហើយនេះបាត់ទី1បាត់ទី2អាត្មាអញនឹងនិយាយដោយពាក្យពិតមិននិយាយដោយពាក្យមិនពិតបងប្អូនជនរំជើបខ្មែរទាំងឡាយសាកល្បងណាស់តែណាសាកល្បងសិនទៅខ្ញុំដឹង
ខ្ញុំដឹងគំនិតបងប្អូនដែលលោកកំពុងពោលសួរថាតើដើរខុសនឹងធម៌របស់ព្រះចិនស្រីយ៉ាងណាព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងច្បាស់ថាសារានយធម៌ធម៌6ប្រការណាតែណាលោកពោលឲ្យមានមេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមโนកម្មទាំងទីកំបាំងមុខទាំងចំពោះមុខចុះប្រសិនបើយើងខំគ្នាយ៉ាងហ្នឹងបងប្អូនជនរំចិត្តខ្មែរទាំងឡាយខ្ញុំប្រហែលជាគិតខុសឬយ៉ាងណាកំកប៉ុន្តែការសិក្សានេះទង្វើទាំងអស់នេះខុសហើយទង្វើទាំងអស់នេះតាមការសិក្សាខុសហើយពីព្រោះកិលេសក្នុងសន្តានរបស់មនុស្សណាតែណាមាន1500កាលណាយើងដឹងថាកិលេសមាន1500ប្រហែលជាយើងកាត់បានមួយនៅសល់1499ចុះប្រសិនបើយើងមិនដឹងកិលេស1500វាគូប៉ុនក៏កើតឡើងតាមលំដាប់នេះគឺព្រះធម៌ណាតាណាសុថាតាការពលពាក្យពិតដូចជាម្នាក់នៅប្រទេសតាណាអង់គ្លេសដូចជាម្នាក់នៅប្រទេសកាណាដាដូចជាម្នាក់នៅប្រទេសខ្មែរដូចជាម្នាក់នៅប្រទេសអូស្ត្រាលីដូចជាម្នាក់នៅប្រទេសញូហ្សេឡង់ដូចជាម្នាក់នៅប្រទេសអាល្លឺម៉ង់សុថាតើយើងឃើញការពិតដែលយើងត្រូវជេរបតិចបដាសារវាងគ្នានឹងគ្នានឹងវាពិតមកអំពីណាបងប្អូនជនរំចិត្តខ្មែរទាំងឡាយខុសធោះហើយព្រះធម៌លោកថាកាលណាយើងសង្ស័យយើងគួរគប្បីអង្គុយឬក៏នៅចិត្តគ្នាឬក៏យើងពោលប្រកបដោយមេត្តាកាយកម្មទាំងចំពោះមុខទាំងកម្បាំងមុខវិច័យកម្មប្រកបដោយមេត្តាទាំងទីចំពោះមុខទាំងកម្បាំងមុខមโนកម្មប្រកបដោយមេត្តាទាំងទីចំពោះមុខនិងទីកម្បាំងមុខចុះប្រសិនបើយើងទៅមិនបានសួរថាតើសេចក្តីសុខនឹងត្រូវរំដោះបានមកពីណាបាននេះគឺបទទី2មាន4បែបអាត្មាអញនិយាយដោយពាក្យផ្អែមល្ហែមមិននិយាយដោយពាក្យត្រគោះបងប្អូនជនរំចិត្តខ្មែរទាំងឡាយមានប្រមាណ100%ផ្អែមក្នុងសន្តានការលើកមកនេះគឺអត់មានសម្ដៅទៅលើអ្នកណាម្នាក់ទេអត់មានសម្ដៅទៅលើអ្នកណាម្នាក់ទេខ្មែរកើតវិបត្តិខ្មែរកើតកលយុគគឺមកតែអំពីស្ដេចខ្មែរកើតវិបត្តិកើតកលយុគគឺមកតែអំពីមេអ្នកដឹកនាំព្រោះគ្មានធរណាហើយចោះលើកបន្តិចចោះលើកបន្តិចចោះធររបស់អ្នកដឹកនាំនិងស្ដេចស្ដេចត្រូវមានទុះសពិតរាជធរ10ស្ដេចត្រូវមានចំណេះស្ដេចចក្រពត្តិប្រកបដោយធម៌5ប្រការព្រះរាជាចក្រពត្តិប្រកបដោយអង្គ5 7ដង10ទស្សបិតរាជធម៌10 20អាជីវៈបារសុទ្ធ5 25គុណសម្បត្តិអវាសក5 30នេះគឺស្ដេចចុះបើស្ដេចគ្មានស្គាល់ធម៌សូម្បីតែមួយម៉ាត់ចុះបើអ្នកដឹកនាំគ្មានស្គាល់ធម៌តែមួយម៉ាត់ចុះបើអ្នកនយោបាយគ្មានស្គាល់សូម្បីតែមួយម៉ាត់ថ្នាំអោសត់ឃើញថាលើយើងកំពុងតែកើតជំងឺធ្ងន់ហើយគ្មានស្គាល់ថ្នាំយកបលេបសួរថាតើជំងឺនេះវាអាចជាបានដែរឬយ៉ាងណាបងប្អូនជនរំចិត្តខ្មែរទាំងឡាយពាក្យផ្អែមល្ហែមមកពីណាបើជេរសិតតម្រាយស្មាល់តោសលោកម្ចាស់ថ្លៃហើយចុះហេតុអ្វីបានតែមិនចេះមានអៀនខ្មាស់កេរខ្មាស់យ៉ាងហ្នឹងបើស្រីវិញសត្វតែរបៀបនេះរបៀបនោះចុះហេតុអ្វីបានតែស្រីនឹងដល់ថ្នាក់ហ្នឹង
បងប្អូនជនរួមជាតិខ្មែរទាំងឡាយទាំងបរិសុទ្ធទាំងស្ត្រីមេត្តាទៅសម្រាមហើយគិតបន្តិចសិនទៅធរដែលលើកមកនេះសួរថាតើយើងបានធ្វើបានពោលពាក្យផ្អែមល្ហែមនេះហើយមិនពោលពាក្យត្រកោះនេះមានប្រមាណភាគរយចឹងណាតែណាឱកាសនឹងពេលវេលាមិនមានខ្ញុំមានត្រឹមតែ18នាទី19នាទីប៉ុណ្ណឹងទេនេះគឺព្រះធរចឹងណាតែណាអាត្មាឯងនិយាយពាក្យមានប្រយោជន៍គឺមិននិយាយពាក្យដែលមិនមានប្រយោជន៍សួរថាតើប្រយោជន៍មកអំពីណាបើយើងនិយាយគ្មានការពិតយ៉ាងហ្នឹងវាមានតែតោះខ្ញុំរលឹកចាប់ផ្លឹកព្រះធរដែលលោកទ្រង់បានត្រាស់សម្ដែងខ្ញុំជឿជាក់ដាក់ខ្មែរកំពុងតែមានមនោសញ្ចេតនាហារហើយចុះមនោសញ្ចេតនាហានឹងតាលោកយ៉ាងពោលយ៉ាងណាលោកធ្វើការប្រៀបធៀបប្រាប់បានដូចជាកំណល់ភ្នក់ភ្លើងដែលឆេះអស់អណ្ដាតនឹងផ្សែងអស់ច្របក់ណាស់តែណាកាលណាឆេះផុតអណ្ដាតនឹងផ្សែងហើយអស់ច្របក់គឺងំបើបកលណាជន់ដល់ជន់ភ្នក់ភ្លើងនោះក៏នឹងត្រូវឆេះរួញជើងក្របត់ជើងនោះមិនខានឡើយក្តៅណាស់ទៀតបើដូច្នោះមនោសញ្ចេតនាខ្មែរដែលកំពុងតែវិភាគទាំងបរិសុទ្ធទាំងស្ត្រីគ្រប់ទាំងអស់ខ្ញុំជឿជាក់ថាកំពុងតែធ្វើដំណើរចូលទៅក្នុងភ្នក់ភ្លើងដែលកំពុងតែឆេះអស់អណ្ដាតនឹងផ្សែងនេះហើយក្តៅណាស់ទៀតក្តៅណាស់នេះគឺធោះហើយសួរថាតើទាំងអស់ហ្នឹងពោលទាំងការពោលគ្មានមេត្តាក្តីប្រកបដោយមេត្តាក្តីសួរថាតើមានប៉ុន្មានពាក្យរយអញ្ចឹងណាតែណាអញ្ចឹងបានសេចក្តីថាព្រះធម៌នេះអាត្មាឯងនិយាយដោយចិត្តប្រកបដោយមេត្តាមិននិយាយប្រកបដោយទោសបងប្អូនជនរួមជាតិខ្មែរទាំងឡាយ5បទគឺមានតែណាមានជាគូបានន័យថា10នៃនិយាយប្រកបដោយមេត្តាគឺមិននិយាយប្រកបដោយទោសនេះគឺព្រះធម៌ចុះប្រសិនបើយើងនិយាយយកលំពេងគឺមកតាមការសិក្សាតាមការសិក្សាចឹងណាតែណាតាមការសិក្សាលោកបានត្រាស់សម្ដែងណាស់មាត់របស់មនុស្សនេះបើនិយាយអំពីក្នុងពោះត្រកោ8ត្រកោល80ត្រកោលទាំងសំតោ80ត្រកោលដូច្នេះសត្វតាអសលកាលណាយើងពោលចេញមកហើយគ្មានធោក្នុងនឹងតួអសលក្នុងពោះរបស់យើងគឺអាក្រក់វាមិនល្អទេវាជំរុញវារុញឲ្យសន្តានរបស់យើងនិយាយកាលណាយើងនិយាយហើយថែមទាំងគ្មានធោះសូមបីទៅមួយម៉ាត់សួរថាតើយើងតម្កល់សន្តានចិត្តរបស់យើងប្រកបទៅដោយគួឬក៏មិនប្រកបប្រកបទៅដោយពាក្យពិតឬក៏មិនប្រកបប្រកបទៅដោយមេផ្អែមល្ហែមឬក៏មិនប្រកបប្រកបទៅដោយប្រយោជន៍ឬក៏មិនប្រកបប្រកបទៅដោយសេចក្តីមេត្តាឬក៏មិនប្រកបនេះគឺដង្កូវនៅក្នុងពោះ80ត្រកូលវាដុតវារោលឲ្យមនុស្សណាស់តែណាមានសន្តានគិតខុសហ៊ុនសែនសាជាថ្មីសីហមុនីនឹងបរិវារទុកមកដប់អ្នកដែលកំពុងតែអ្នកដែលកំពុងតែដុតរោលគឺមកអំពីអ្នកខាងលើនោះក៏ប៉ុន្តែប្រសិនបើយើងមានធរខ្លះយើងទុកឲ្យអ្នកទាំងអស់នោះដោយឡែកទុកឲ្យនៅតែឯងតឡែងតែងទៅក៏គង់នឹងបកលនោះដឹងខ្លួនក៏ប៉ុន្តែដោយសារយើងក៏មិនដឹងដោយសារអ្នកពោលក៏មិនដឹងអ្នកវិភាគក៏មិនដឹង
សួរថាតើធ្វើយ៉ាងដូចម្តេចទៅណោដើម្បីទៀមទាទាញមកសក់បានបងប្អូនជនរួមជាតិខ្មែរទាំងឡាយព្រះកម្ពីច្រើនអន្លើណាស់ច្រើនអន្លើណាស់បីដកលេខ22ព្រះសតនៈបីដកលោកបានពោលច្បាស់ថាលំពេងគឺមាត់ឥឡូវនេះខ្មែរកំពុងតែប្រើលំពេងគឺមាត់តាមកម្ពីលោកអ្នកប្រាជ្ញព្រះបណ្ឌិតប៉ាងខាត់លោកសរសេរនៅក្នុងកម្ពីហេតាបតេលោកពោលថាអាវុធមាត់នេះស្មើនឹងអាវុធប្រឡាយលោកលោកអ្នកប្រាជ្ញច្រើនទៀតលោកពោលថាអាវុធគឺមាត់នេះអាចបំបែកនៅរូបធម៌និងនាមធម៌ដោយយ៉ាងហង្សក្បាល2ស្លាប់4ជើង4ឲ្យជ្រែកបែកអំពីគ្នាបានដែលខ្ញុំបានប្រាប់ហើយថាត្រកោ880ត្រកោនៅក្នុងសណ្ដាននៅក្នុងពោះវារុញឲ្យមនុស្សជេរគេលេះទាំង1500កាចណាស់បងប្អូនជន់រុំជាតិខ្មែរទាំងឡាយបើអាចឈប់បានក៏ល្មមឈប់ទៅណាស់ហើយចេះឆ្លៀតបន្តិចនិយាយអំពីកិលេស1500ណាទេណាសុថាតាវាខោខោយ៉ាងណាវាកាចយ៉ាងណាអារម្មណ៍ឃើញទេទៀតដែលជាហេតុឲ្យកើតកិលេសមាន150អារម្មណ៍ដែលកំពុងតែនិយាយហ្នឹងណាទេណាគឺចិត្តនោះ1ចេតសិក52នភ័ណ្ឌរូប18និងលក្ខណៈរូប4រួមជា75អារម្មណ៍75នេះកើតក្នុងសន្តាន2គឺអច្ឆតសន្តាននិងពហិទ្ធសន្តានតើបរួមបានជាអារម្មណ៍1500ហើយគុណនឹងកិលេស10ត្រូវជាកិលេស1500ដូច្នេះឯងសួរថាតើមានថ្នាំដកកិលេសនេះឬមិនមានទេថ្ងៃនេះកិលេសក៏ពូនកើតឡើង1500ថ្ងៃស្អែកថែម1500ទៀតថ្ងៃខានស្អែក1500ទៀតសួរថាតើប្រាថ្នាសុខសួរថាតើប្រាថ្នាដោះប្រទេសបានមកអំពីណាអ្នកនយោបាយក៏គ្មានធัวសម្រាប់ធ្វើអ្នកធ្វើនយោបាយអ្នកវិភាគក៏គ្មានធัวសម្រាប់អ្នកវិភាគនៅក្នុងការពោលនិងសម្ដែងនេះហើយដែលជាវិបត្តិនេះហើយដែលជាតោះមហានគរអើយវីរៈបរោះខ្មែរអើយសូមក្រោកឡើងមកសន្ធិដ្ឋក្នុងសន្តានរមនុស្សសម័យបច្ចុប្បន្នសតវត្សទី20នោះមួយផងព្រោះថាអនាមិកកើតព្រមហើយរកធម្មិកមិនមានទេអនាមិកគឺអនាកមិកមួយណាកមិកមួយណាកមិកមួយណាកមិករកអ្នកណាស្ដាប់អ្នកណារកអ្នកណាដឹងយ៉ាងណាឲ្យត្រូវគ្មានទេបងប្អូនជនរួមជាតិខ្មែរទាំងឡាយបងអោនសេរសីបងអោនសេរសាបើកបេះដូងបើកហត្ថយៈស្ដាប់ព្រះធម៌ពុទ្ធោអោសថៈធម្មោអោសថោពុទ្ធោមហាវេជោធម្មោអោសថៈស្វែងរកបណ្ឌិតស្វែងរកពេទ្យព្រះសម្មាសម្ពុទ្ធឆ្នាំធម្មោអោសថៈបើកាលណាអ្នកមិនរកវេជ្ជបណ្ឌិតព្យាបាលទេបើកាលណាអ្នកមិនមានថ្នាំលេបព្យាបាលទេអ្នកកុំសង្ឃឹមថាជាបើមិនជាក្នុងនេះគឺអ្នកកុំប្រាថ្នាចង់បានសុខអីលើកឲ្យយួនហើយនឹងចិនតែម្ដងទៅនេះគឺជាការប្រសើរការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរសតនបិដកទីខណកាយបាដកវៈដែលព្រះសារីបុត្រលោកបានត្រាស់សម្ដែងទៅកាន់សាវកជាច្រើនដោយយល់ទៅតាមការពេលវេលាមានកំណត់ខ្ញុំប្រកាសថាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងបាទ